ឲ្យចិត្តនៅរូបខ្ញុំបាទរឿងអូនវិញវៃគ្រោះមុំមកបងខំឲ្យខ្ញុំយកប្តីអាមិនគុំយកឆ្នាំនេះអាយុទៅ18វិញបងមកឲ្យយកប្តីតែមិនកុំតូចចិត្តមួយខ្លួនឯងចាស់ខ្លួនឯងស្វត់អីតែហ្នឹងចាបងសិនតើគួរឲ្យស្រឡាញ់ទៅស្វិនគួរឲ្យខ្លាំងខុសពីប្រងធម្មតាទោះបងស្វិនបងតេងក៏មិនជាបញ្ហាចង់ប្រាំថាអូតែខ្លួនឯងប៉ះស្វត់ស្វត់ណាកុំតូចចិត្តមួយខ្លួនឯងចាស់ខ្លួនឯងស្វត់អីតែហ្នឹងចាបងសិនតើគួរឲ្យស្រឡាញ់ទៅស្វិនគួរឲ្យខ្លាំងខុសពីប្រងធម្មតាទោះបងស្វិនបងតេងក៏មិនជាបញ្ហាចង់ប្រាំថាអូឆ្លោះកញ្ចក់មើលខ្លួនយើងហើយមើលគេគេមានអីគេនៅចំណុចត្រង់ណាយើងនៅចំណុចត្រង់ណាបើយើងទៀបជាងគេយើងសារភាពទៅថាយើងចំណែនគេហើយណាហើយកុំនិយាយថាច្រេញកុំនិយាយថាអូឆេញឆេញបងហើយអីខ្ញុំជាអ្នកណាទេមិនស្គាល់ទេអត់ទេខ្ញុំចាំមកត្រូវស្គាល់ដែរអូអត់ទេខ្ញុំគ្មានន័យអញ្ចឹងទេចុះលោកសម្លឹងមកខ្ញុំធ្វើអីទៅខ្ញុំត្រូវជួយលេសម្ងាត់មិនស្គាល់ខ្ញុំជាអ្នកណាទេមិនស្គាល់ទេអត់ទេខ្ញុំចាំមកត្រូវស្គាល់ដែរអូអត់ទេខ្ញុំគ្មានន័យអញ្ចឹងទេចុះលោកសម្លឹងមកខ្ញុំធ្វើអីទៅខ្ញុំត្រូវជួយលេសម្ងាត់มันสกอตเข้มจีนเนี่ยนะទៅឲ្យដុកទ័រនឹងពិនិត្យញយពេកដឹងទេ
លោកតើសាវុធនឹងកំឡោះចាស់ផងណាអឺបងកុំនិយាយណៃណៃត្រូវដឹងថាខ្ញុំជាប្រពន្ធបងឯងកុំចិត្តតែខុសរឿងពេកអូនកុំសើចទៅឲ្យលោកតើនឹងពិនិត្យញយពេកដឹងទេលោកតើសាវុធនឹងកំឡោះចាស់ផងណាអឺបងកុំនិយាយណៃណៃត្រូវដឹងថាខ្ញុំជាប្រពន្ធបងឯងកុំចិត្តតែខុសរឿងពេកអូនហើយគ្នាស្អីទៀតហើយទៅបាយឲ្យមិនសោះណាដបពូខ្ញុំធ្លៀនហើដបពូហើយគ្នាស្អីទៀតហើយទៅបាយហួយមិនសោះណាធ្លៀនហើដបពូខ្ញុំធ្លៀនហើដបពូបើពូហេតុអីបានណៃចិត្តប្រច័នខុសរឿងខ្លាំងម៉េចប្រច័នបាត់សត្វសារចិត្តបងមិនស្អីគឺចឹងបងចិត្តប្រច័នចេះរឿងគេហៅមិនស្អីឆ្ងល់ហេតុអីបានណៃចិត្តប្រច័នខុសរឿងខ្លាំងម៉េចប្រច័នបាត់សត្វសារចិត្តបងមិនស្អីគឺចឹងបងចិត្តប្រច័នចេះរឿងគេហៅមិនស្អីបានដដែលបងតែងតែចង់មកសួរអូនហើយអ្វីក៏ស្រលនោះល្អងអូនបាក់ចិនស្រលាញ់បងសំណួរមួយនេះចម្លើយខ្លីចម្លើយឆ្លើយចេញពីបេះដូងអូនណៃឲ្យមានប្រមាណតែបងមិនអើចមានទេអូនអាចក៏ហងមានមេតែបងមិនអើចធ្វើទេគ្រូពេតែស្មងអូនគ្រូពេតែត្រង់នឹងស្រលាញ់ខ្ញុំអើស្រឡាញ់ខ្ញុំមែនឬអូយខ្ញុំសែនសប្បាយចិត្តអីម្ល៉េះទេចាចាបាយបាយមករកគុំឯកឡាមានអីរ៉ៃមានរកគុំមិនមកមកទីមកមានរកគុំឯកឡាមានអីរ៉ៃមានរកគុំមិនមកដល់តែនេះសាំជួយអសាមីសួរកូនណែកូននេះមើលបដតៃស៊ីសៀមណែឯងមិនល្អស៊ីសៀមគឺជាមោទនភាពដោយសារតែយើងចាញ់បាល់ស៊ីសៀមណែឯងមិនល្អស៊ីសៀមគឺជាមោទនភាពដោយសារតែយើងចាញ់បាល់ចាំដល់ពេលហើយសំដីបងបងប្រកាសថាមិនមានសង្សារចុះនេះរៀងនាងមានជាមានណាតែអ្នកក្បែរថែមខែបងរហូតណាគេខ្លះច្រើនណាដឹងតែមិត្តភក្តិបងប្អូនច្រើនណាសួស្តីទាំងអស់គ្នាគាត់ឈ្មោះឈនសវណ្ណរាជដែលជាតួអង្គប្រុសនៅក្នុងMV ក្នុងថ្ងៃនេះណាគេខ្លះច្រើនណាដឹងតែមិត្តភក្តិបងប្អូនច្រើនណាសួស្តីទាំងអស់គ្នាគាត់ឈ្មោះឈនសវណ្ណរាជដែលជាតួអង្គប្រុសនៅក្នុងMV ក្នុងថ្ងៃនេះស្រឡាញ់ខ្ញុំហេស្រឡាញ់ខ្ញុំមែនឬអូយខ្ញុំសែនសប្បាយចិត្តអីម្ល៉េះទេចាចាបាយបាយ
ែយើងអាចតែខំផ្លូវបន្តិចគ្រាន់តែជាបងឯងទីសំប្រញាប់ជំនាញរៀនជំនាញបងទាំងស្អាតមកចុះប៉ាម៉ាស្ដាយចំការនៅសរុបបរិញមានសោសាយណាចាក់តាមការងារទីឆ្លើយសំណួរខ្ញុំនៅជាមួយនរណាបងប្រុសចុះប៉ាម៉ាស្ដាយចំការនៅសរុបបរិញមានសោសាយណាចាក់តាមការងារទីឆ្លើយសំណួរខ្ញុំក្រោយខ្នងនឹងវាគ្មានអីក៏អស់ចាបើខ្លាំងមែនតែនហក់មានលីបែកមកបើត្រឹមតែព្រោះដូចឯអាណាថាកិនខ្លួនឯងខ្លាំងហើយនឹងស្រីបាអាចោខ្នងខ្លួនងាយនឹងចាំជាពីឲ្យតែមិត្តបានញ៉ាំចុងក្រោយហើយញ៉ាំទាំងសងសាគ្នាទៀតឡងសាហាវពេលសួរថាម៉េចបានហើយធ្វើចំឆ្ងាញ់ត្រង់អថាចែមិត្តសម័យនេះហ่าបំស៊ីប្រុសមិត្តមិចស្ទាវមិត្តនេះឃ្លានអីមិត្តនេះឃ្លានមីខំចែកជាពីឲ្យតែមិត្តបានញ៉ាំចុងក្រោយហើយញ៉ាំទាំងសងសាគ្នាទៀតឡងសាហាវពេលសួរថាម៉េចបានហើយធ្វើចំឆ្ងាញ់ត្រង់អថាចែមិត្តសម័យនេះហ่าបំស៊ីប្រុសមិត្តមិចស្ទាវលោកដៃសុំឈប់មានស្រីស្មាកូនណាបងអូនណៃកុំប្រច័ណ្ឌពេកនោះឡងយ៉ាអូនណៃកុំប្រច័ណ្ឌពេកនោះឡងប្រច័ណ្ឌមែនបងចាំងហើយលោកដៃសុំឈប់មានស្រីស្មាកូនណាបងអូនណៃកុំប្រច័ណ្ឌពេកនោះឡងយ៉ាអូនណៃកុំប្រច័ណ្ឌពេកនោះឡងប្រច័ណ្ឌមែនបង